សួស្តីទាំងអស់គ្នាហើយមិញអ្នកទាំងអស់គ្នាឃើញហើយគឺខ្ញុំយក Suzuki Rider កដោសបកចេញតែដោសបកចេញគឺខ្ញុំដាក់សបក Pirelli ប៉ុន្តែអត់មែន Pirelli Rosso Sport ទេគឺខ្ញុំដាក់ធម្មតាទេបាទនេះខាងក្រោយគឺលេខ89ខាងមុខគឺ79ហើយនេះសបកមុនគឺឡើងអាឡុងស្រិលហើយបាទឡើងសល់តែបន្តិចទៀតគឺអស់លេងបាទហើយនៅមួយទៀតគឺខ្ញុំមកដោក្បាលប៊ូស៊ី Exeter ខ្ញុំដាក់សេះហោះយូម៉ាគឺដោយសារតែ Exeter ខ្ញុំគឺឆេះក្បាលប៊ូស៊ីអស់មួយហើយក្បាលប៊ូស៊ីចង់ខូចតែឥឡូវយកមើលខ្ញុំដេមើលគឺវាអត់ចង់ឆេះទេឥឡូវចាំមើលកើតទេចាអាយចាំមើលពេលខ្ញុំដោក្បាលប៊ូស៊ីហើយគឺនឹងដឹងហើយថាវាមិនបាទចាំមើលម្ដងទៀតអានេះក្បាលប៊ូស៊ីស្រេនមិនណែវាអស់សុពលភាពអីដោយសារតែវាខូចហើយយើងដាក់ ECU លេងអីគឺវាស៊ីក្បាលប៊ូស៊ីបន្តិចបាទឥឡូវគឺខ្ញុំដាក់សេះហោះឥឡូវនេះគឺមានន័យថាក្បាលប៊ូស៊ីខ្ញុំខូចមួយទៀតហើយអញ្ចឹងទាំងអស់ហ្នឹងអស់ពីរហើយចូល2ថ្ងៃឯដេសាប៊ូស៊ីវាអត់ចង់ស្រួលអញ្ចឹងឥឡូវយើងមើលក្រង់ទីគឺរៀងនឹងស្អាតអានេះខ្ញុំដាក់ ECU ស្រីនេះណាសំាំងនេះលឺដូចមានដូចកាតែស្ងួតអញ្ចឹងបាទហើយឥឡូវគឺដូចជាអត់មានអីច្រើនទេវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នេះទេខ្ញុំដូរក្បាលប៊ូស៊ីមួយហើយនឹងសបកមកគូហើយសបកអីយើងអាសាដូរដូចដែរហ្នឹងតែមុំដូរឲ្យព្រោះអាហ្នឹងអាយុជីវិតទេបាទតែសបកអត់ស្រួលហើយចាប់ហើយយើងទៅណាទៅណីឆ្ងាយពេលអញ្ចឹងសបកខ្ញុំរៀងកឡូងគឺខ្ញុំដូរចោលហើយអ្នកទាំងគ្នាអាចរកទិញបាននៅហាង LP Motor Part សម្រាប់សបក Pirelli ឬក៏សបកអីផ្សេងៗអរគុណច្រើនបាយបាយ